មកលក់ក្អាស្អាតស្អាតរបៀបនៅស្រុកខ្មែរយើងដែរអូម្នាក់ស្អាតស្អាតណាស់ម្នាក់អូខោអាវអូមកលក់សាច់ក៏សារគ្រឿងកលាយស្អាតដល់ហើយ